ស្វគមន៍អ្នកនយោជកនីយមទាំងអស្គនីមកកាន់ទិវាយា2024ក៏ដូចជាវីដេអូសម្ RAI រឿងកំពពូអធិរាជគុនដាវភាគទី2ដែលជាភាគបន្តរបស់យើងសាច់រឿងចាប់ផ្ដើមឡើងខេញថានៅក្នុងពោមួយសនអ៊ើនេះក៏ស្រែកហើយថាតើតួយកធ្វើជាសេះលោកពុកគឺមិនអីតើតួយកគេធ្វើជាគុនសេះបាននោះទេក៏ប៉ុន្តែសិញ្ញុនក៏គឺមិនចៅអារម្មណ៍ធ្វើជាគុនសេះអីនេះនោះទេសនអ៊ើក៏និយាយហើយថាអាយមិនចង់ទេអ្នកສົមទៀនតយាវិជាសំណាំងល្អរបស់អាយហើយដែលឪពុករបស់ខ្ញុំទៅធ្វើយកអាយធ្វើជាគុនសេះនោះតែអាយឆ្លើយថាមិនព្រមដោយរបៀបណាទៅ សិញយុនក៏នៅតែដេលទៅការញៀងថាជាស្រីសំអុយពន្តို့បីជិខ្ញុំត្រូវឆ្វាយបង្គុំមេដាបៃដានៅនៅឋានសួរក្នុងផ្នែកនៃក៏ខ្ញុំបានឆ្វាយបង្គុំអំពើរបស់ស្រីសំអុយឯងធ្វើជាគ្រូរបស់ខ្ញុំនោះដែរដោយឡែកលោកតារបស់សិញយុនឃើញពួកគេឆ្លុះគ្នាបែបនេះក៏មិនដឹងថាត្រូវគាត់យ៉ាងម៉េចនោះដែរចឹងអំពើរបស់សុនអឺក៏បានប្រាប់ឲ្យញៀងឈប់បង្កើតបញ្ហាទៀតទៅហើយមើលទៅការពួកគេតាំងពីអ្នកក៏នៅតែខ្មើដាក់គ្នារៀងខ្លួនចឹងលោកតាចាស់ភ្លាមភ្លាមក៏ចង់និយាយទៅការប logic គឺជាអ្នកប្រាប់លោកឬក៏ជាអ្នកផ្សេងទៀតជាអ្នកប្រាប់លោកទៅហើយភ្លៀងភ្លៀងលោកតាចាស់ក៏ដូចជារៀងន័យអវ័យមិនចង់ចៃនោះទេអញ្ចឹងគេក៏បានបន្តប្រាប់ថាលូជីគេគឺមិនដែលទៅកបោមនេះចោលនោះទេតើមានរឿងអវ័យកើតឡើងចំពោះគាត់ទៅតើលោកមានវត្តមាននៅពេលអបិតទៅហេតុនោះកើតឡើងដែរទេលោកតាចាស់ក៏ចង់ន័យបកស្រាយក៏ប៉ុន្តែគេក៏បានប្រាប់ថាចាប់តាំងពីលោកបានស្គាល់នៅគំរូនេះមកខ្ញុំបានក៏សមកល់ដឹងថាពុកលោកទាំងពីរអ្នកគឺមិនមែនជាមួយនោះធម្មតានោះទេហើយកើតក្នុងក្រៀមមានភាព បាននោះទេនៅក្នុងការຝឹកហាត់ក្បាច់គុណដើម្បីការពីរខ្លួនលោកតាក៏បានឆ្លើយថាត្រឹមត្រូវគេក្បាច់បន្តថាវាគ្រាន់តែថាមាននៅគ្រូក្បាច់គុណជាច្រើននៅក្នុងពិភពលោករួយបានសួរទៅកាន់លោកតាថាតើហើយបានជាលោកចង់ជ្រើសរើសល ুই យូជីតើលោកតាក៏ចង់បកស្រាយក៏ប៉ុន្តែគេក្បាច់បន្តនិយាយថាខ្ញុំខ្លាចថាលោកមិនចាក់អារម្មណ៍ខ្ញុំដោយសារតែពាក្យចចាំអារម្មណ៍នៅពីក្រោយឈ្មោះលូយូជីមិនទេតែព្រះភិមនោះយឹងក៏បានឃើញនូវវត្ថុមានរបស់មនុស្សដែលមកពីນິກាយស៊ួនមីងបានបង្ហាញខ្លួនព្រមទាំងបានលី រស់ចំណាស់ហើយនេះវិញគេនៅតែបន្តនយោបាយប្រតិកម្មលោកតាចាស់ថាគេឈ្មោះទ្រមសម្បត្តិនិងកិត្តយុគឺគ្មានអវ័យទាំងអស់ហើយក្មេងប្រុសម្នាក់នេះគេបានរួចផុតពីទុក្ខហើយតើចាំអាចអវ័យត្រូវនំ បិយអតែដកាលទៀតនោះលោកតាចាស់ក៏ចង់បកស្រាយក៏មិនតែអបិហ្នឹងគឺមិនឲកូននិយាយសោះតែម្ដងបានប្រាប់ថាប្រសិនបើជាលោកចង់ឲ្យគេបានលល្អមែននោះខ្ញុំណែនាំឲ្យលោកបោះបង់នូវគំនិតនេះចោលទៅលើពីនេះទៅទៀតខ្ញុំនឹងទៅទួលគេឲ្យបានត្រឹមត្រូវហើយខ្ញុំគឺមិនចង់អារម្មណ៍ពីរឿងគ្រោះសាររបស់គាត់នោះទេហើយក៏ដោយសារតែលោកម្ចាស់យូជីបានយល់ព្រមទៅទូរសញ្ញនធ្វើជាសះទៅហើយចឹងលោកតាចាស់គាត់ក៏មានតែនោមនូវសញ្ញនតลอดទៅវិញដើម្បីត្រៀមខ្លួនក៏ប៉ុន្តែគាត់ក៏បានងាកមកប្រាប់វិញថាឧបទ្ទហេតុនោះគឺត្រូវបានបង្កឡើងដោយនីកាយស៊ុនមីង ហើយខ្ញុំបានកប់លូជីនៅក្រោមស្ពានថ្មនៅភូមិខាងជើងនៃទីក្រុងក៏ប៉ុន្តែភៀមនោះក្រុមមនុស្សនេះនៃកាយសុនមីងគេក៏បានលីនៅកណ្ដាមកឈូសនៅមកដល់លើម្ចាស់លូយូជីក្រុងតែបានឃើញក៏ដឹងថាគេគឺជាបិសាចខ្មៅនឹងសភៀមនោះបិសាចសនេះក៏បានសម្រុកចេញពីកណ្ដាមកឈូសនោះហោះឡើងទៅខាងលើលោកតាចាស់ក្រុងតែឃើញក៏បានស្រែកប្រាប់ឲ្យពួកគេប្រុងប្រយ័ត្នភៀមនោះផងដែរបិសាចសនេះក៏បានបញ្ចេញនូវវត្តសម្ងាត់ជាច្រើនធ្វើការវិប្រហាទៅការពារពួក ដាច់សន្និងក៏បានចូលមកដល់ខាងក្រោមវិញព្រមទាំងបានញញឹមទៅកាន់លោកម្ចាស់លូយូជីនឹងទៀតផងលោកម្ចាស់លូយូជីក៏បានសួរទៅកាន់គូនស្រីថាមានការអ្វីដែរហើយសនអើនេះគឺមានការអ្វីនោះទេក៏បន្តថាពួកគេទាំងពីរនាក់នេះវិញគឺវាអីលោកតារបស់ស៊ីងយុនមោះនឹងដាច់ខ្ចោស្លាប់ក៏បានប្រាប់ទៅកាន់ចៅប្រុសថាត្រូវតែមានជីវិតរស់រួយក៏បានដាច់ខ្ចោស្លាប់បាត់ទៅហើយធ្វើឲ្យស៊ីងយុនពិតជាមានការឈឺចាប់នឹងស្រែកយំជាខ្លាំងតាំងពីលោកតាការវ័យបានជាលោកតាការពីខ្ញុំពីប្រួយបែបនេះតែណាទៅតើណាគឺជាពិសន្យាដែលលោកតាថា ដងប្រពន្ធឲ្យខ្ញុំចំណាយបិសាចសអនេះវិញទៅនេះនេះក៏បាននិយាយហើយលោកម្ចាស់លូខ្ញុំឬថាលោកមានគំនិតនៅក្នុងដៃតើលោកអាចឲ្យខ្ញុំមើលវាបន្តិចបានទេលូយូជីក៏បានសួរនាងថាតើនាងគឺជាអ្នកសម្រាប់លូជីមែនទេបិសាចសអនេះក៏បានប្រាប់ថាឲ្យខ្ញុំក៏ចង់សម្រាប់លោកដែររួចក៏បានសម្រ وق ចូលទៅហើយលោកម្ចាស់លូយូជីក៏បានយោកនូវអាវុធសម្ងាត់របស់នាងធ្វើការវាប្រហារទៅកាន់នាងវិញក៏បន្តៃនាងក៏បានកិច្ផុតក៏បន្តៃនេះអ្នកកិច្មិនផុតគឺជាអ្នកដែលនៅខាងក្រោយលោកម្ចាស់លូជីថែមមកឆ្វាច់ទៀតបិសាចសអនេះក៏បានសម្រ وق ក៏ទៅក៏បន្តឡងមច្ាស់លូជីក៏បានកិច្ចផុតរួចនាងក៏បានធ្វើការប្រោរប្រាសនាវត្តសម្ងាត់វេប្រហាទៅហើយគេក៏នៅតែអាចចាប់ជាប់បីសាច់សនាងក៏នៅតែមិនបោះបង់ភឹកយំសម្រុកចូលទៅធ្វើការវេប្រហាគុំនៅវត្តសម្ងាត់ផងឱ្យផងរួចបានប្រោរប្រាសនៅបန်းដាយរបស់នាងធ្វើការវេប្រហាទៅក៏មិនតែឡងមច្ាស់លូជីនឹងគេក៏បានកិច្ចពីការវេប្រហារបស់នាងយ៉ាងលឿនហើយខ្លួននៅពីក្រោយខ្នងរួចបានដាក់នាងមួយដាយឱ្យក្អួតឈាមទៀតផងនិយាយដូចដងទៀតថានាងគឺពុតជាខ្សោយពេកហើយមិនខុសមិនសុំឱ្យបងប្រុសរបស់នាងជួយផងទៅបីសាច់សនក្នុងខ្មៅនេះនៃការសនមីងតាមពូ ឯងអាចដៅប umbai គ្នាបានដែរមែនទេតែបិសាចសੌនេះក៏បានតបថាបើទោះបីជាពូយ៉ាងទិញពីនេះឲ្យរួមដៃគ្នាក៏មិនមែនជាដៃគូរបស់លោកដែរក៏ប៉ុន្តែបងប្រុសរបស់ខ្ញុំគឺមានបេសកកម្មមួយទៀតដែលត្រូវធ្វើស្ដាប់លើបែបនេះហើយលោកម្ចាស់លូក៏បានសម្លឹងមើលទៅកាន់កូនស្រីភៀមនោះផងដែរបិសាចខ្មៅគេក៏បានបង្ខាញខ្លួនសម្រ وق ចូលទៅកាន់សួនរួយលោកម្ចាស់លូក៏បានស្រែកឲ្យកូនស្រីប្រុងប្រយ័ត្នក៏ប៉ុន្តែបិសាចសੌនេះក៏បានសម្រ وق ចូលទៅតែក៏ត្រូវបានលោកម្ចាស់លូវ័យនេះឲ្យទៀតកាប់ជលីថ្មវិញហើយសੌនក៏ត្រូវបានបិសាចខ្មៅចាប់ជាប់បិសាចសੌនេះ អ៊ូហើយថាលោកម្ចាស់លូលោកក៏ពិតជាបានធ្វើឲ្យខ្ញុំជួយចាប់ពេចហើយបិសាចខ្មៅគេក៏បាននិយាយទៅកាន់លោកម្ចាស់លូថាធ្វើហ្មេចអាចបងថ្លៃក្នុងការធ្វើបាបប្អូនស្រីសွန်លីងរបស់ខ្ញុំទៅអញ្ចឹងយើងក៏បានដឹងថាបិសាចសនេះគឺមានឈ្មោះថាសွန်លីងហើយមកទៅកាន់លោកម្ចាស់លូក៏ដូចជាបានត្រូវពឹសទៅហើយសွန်លីងពេលនេះនេះក៏បាននិយាយទៅកាន់លោកម្ចាស់លូថាបើទោះបីជាលោកមានធមពលខាងក្នុងយ៉ាងជ្រលជ្រៅក៏ដោយក៏ប៉ុន្តែលោកក៏មិនអាចទ្រាំបានសម្បីតែមួយម៉ោងបន្ទាប់ពីលោកបានត្រូវពឹសរបស់ខ្ញុំនៅលើបាតដៃបិសាចខ្មៅគេក៏បានបន្ទាយមកជ្រុល ហើយ introdu ទៅឋានរុកនៅថ្ងៃនេះហើយម៉េចបានជាយើងមិនធ្វើកិច្ចព្រមព្រៀងមួយទៅសុនលីងនីងក៏បានប្រាប់ឲ្យលោកម្ចាស់លូប្រកុលដើមនេះដោះជាមួយនឹងជីវិតកូនស្រីរបស់គេទៅបិសាយខ្មៅគេក៏បានបញ្ជាក់ថាអ្នកការពារសត្វខ្មៅរបស់យើងគឺនឹងមិនសម្រាប់មនុស្សដែលគ្មានប្រយោជន៍នោះទេតែសុនអឺនីងក៏បានចេះទៅកាន់គេថាសត្វចម្លែកឆាប់ដាស់លែងញញព្រាមទៅតែបិសាយខ្មៅគេនៅតែបញ្ជាក់ជាមួយនឹងលោកម្ចាស់លូថានៅពេលដែលកូនស្រីរបស់គេធំឡើងក៏ប្រហាជាកូនស្រីរបស់គេអាចច នឹងคําជើងគេក៏ស្រ័យហើយថាហ៊ានរំខានយើងផងអត់នឿយនៅក្នុងជីវិតមែនទេរួយបានកបត្តិសិង្យរបស់យើងឲ្យទៅកប់ថ្មទៀតផងនិយាយទៀតថាបន្ទាប់ពីយើងបញ្ចប់នឹងភារកិច្ចរបស់យើងរួចយើងក៏នឹងដាក់តរឯងតាមក្រោយក៏ប៉ុន្តែគេនិយាយមិនចាប់ទាំងស្រស់បូលផងក៏ស្រាប់តែលោកម្ចាស់លូបានបង្ហាញខ្លួនពីក្រោយដាក់គេមួយកែងថែមមួយជើងទៀតប៉ែនោះមកខ្លាំងមែនទេធ្វើការសំរ وق ចូលមកធ្វើការវាយប្រហារកណាប់ដៃអ្នកខ្លាំងនោះអ្នកខ្លាំងប៉ះគ្នាដែលជាហេតុធ្វើឲ្យពួកគេទាំងពីរអ្នកធៀតចាញ់រ មកປາປາនោះທ ામ ពុលນាំពុលគឺនឹងច្បាស់ជួយប្រហារបេះដូងរបស់លោកជាមិនខានហើយសូមបីតែព្រះឥឡូវនេះក៏មិនអាចជួយសង្គ្រោះលោកបានដែរអញ្ចឹងលោកម្ចាស់លូកូនក៏បានក្អួតឈាមចេញមករួចបានតន់ជង្គង់ចោះទៅបិសាយខ្មៅគេក៏បានប្រាប់ឲ្យឆាប់ប្រគល់នូដានេះចេញមកសួនលីងនេះក៏បានប្រាប់បងប្រទាននៅក្នុងកបោបមួយនោះបិសាយខ្មៅគេក៏បានរើសវាមកមើលងល់ថាតើវានៅក្នុងនេះមែនទេហើយក៏ស្បថាសប្បាយចិត្តមែនទេស្រ័យប្រាប់សួនលីងថាពួកយើងគឺទទួល ហើយអញ្ចឹងគឺគ្មានប្រយោជន៍សម្រាប់យើងទៀតនោះទេហើយឥឡូវនេះអ្នកការពៀសខ្មៅរបស់យើងគឺនឹងធ្វើការច្រូតកាត់លើជីវិតរបស់លោករួយធ្យទៅកាន់គេមួយជើងបញ្ចេញនូវអាវុធសម្ងាត់ចេញមកស្រ័យថាលូយូជីដើមពេលតែអញត្រូវស្រាប់ហើយក៏ប៉ុន្តែភ្លឹមនោះក៏ស្រាប់តែមានជើងខ្លាំងម្នាក់ទៀតបានប្រោសប្រាសនៅលើបួនទៅលួនធ្វើការសំរ وق ចូលមកផ្ទះគេប្រហែលម្បានកំភៀងឲ្យផ្ទាត់ចេញទៅបែនឹងឆ្ងល់ខ្លាំងមែនតើថាគេគឺជាអ្នកណាទៅហើយវ័យបានជាឯងហ៊ានចូលជ្រៀតចេញក្នុង ដតីត ahari banja ឯងមានឧបភិបសាហាវខ្លាំងម្ល៉េះតែធ្វើអបិនេះក៏ដូចជារៀបចំជាងស៊ុនលីងនេះក៏ប៉ាប់ហើយថានេះគឺជាលោកពូយ៉ាងអញ្ចឹងអបិហ្នឹងគេក៏បានសរសើរថាលោកបច្ចុប្បន្នដឹងពីពេលវេលាល្អមែនរួចបានប៉ាប់ទៅកាន់ស៊ុនលីងថាតោះពួកយើងទៅរួចធ្វើការបំផ្ទុះនៅទីនេះហើយអបិហ្នឹងគេទៅប្រាប់អញ្ចឹងថាលោកពូយ៉ាងសង្ឃឹមថាបានជួបគ្នាម្ដងទៀតរួចលោកពូយ៉ាងក៏បានមកមើលនៅប្អូនប្រុសលោកម្ចាស់លូយូជីក៏បានប្រាប់ថាមិនអាចប្រគល់នៅរបស់18 អីគាត់ក៏នឹងមើលថាវាបានល្អលោកអាចារ្យលូយូជីក៏បានប្រាប់ថាក្មែងប្រមម្នាក់នោះអញ្ចឹងគាត់ក៏បានឲ្យតិចទៅស្ដាប់តែយើងក៏មិនដឹងថាគាត់ខ្សឹបពីរឿងអ្វីទៅដែរឮតែគាត់មាត់មកហបហបលោកពូយ៉ាងក៏សួរហើយថាអញប្រកបដែរទីលោកអាចារ្យលូយូជីក៏បានប្រាប់ថាពេលនេះក្មែងនេះគឺនៅតែម្នាក់ឯងនោះទេតាពួកយើងអាចឈមើដោយរបៀបណាបើមិនជិយើងទុកឲ្យក្មែងប្រមម្នាក់នេះនៅតែម្នាក់ឯងនោះអញ្ចឹងលោកពូយ៉ាងក៏បានចូលព្រមនឹងសន្យាក៏ដូចដូច្នេះ ជាលោកគ្រូរបស់ពូឯងហើយអញ្ចឹងសិស្សជនគេក៏បានលុតជង្គង់អោនគោរពលោកគ្រូចំណែកសនអើយនាងក៏បានស្រាយជុំហើយលើឈ្មោះរបស់លោកពុកយ៉ាងខ្លាំងហើយសាច់រឿងរបស់យើងក៏កាត់ឆ្លាស់ទៅត្រឹមនេះហើយអញ្ចឹងបើមិនចេញអ្នកគុនយមទាំងអស់គ្នាចង់ដឹងថាសាច់រឿងបន្តនឹងតើយាយ៉ាងណាខ្ញុំផ្លេចរងចាំតាមដានទស្សនាជាមួយនឹងแอดมินនៅ phía បន្តទៀតអស្ចារ្យបើមិនចេញមាននឹងកំហកខុសឆ្គងហើយแอดมินនឹងត្រឡប់មកជួបអ្នកទាំងអស់គ្នាសារជាថ្មីម្ដងទៀតនៅវីដេអូសម្រាប់រឿង